ៃមើលលំហែងើបអោះចឹងវាដូចជាស្មានប៉ុនដែរណា8ដល់2ដល់6ដល់4ដល់8ដល់6តោះយើងមើលត្រាំទៀតតិចពីកាតោះមើលដល់8សំខាន់20ដល់14ក៏សល់6ចឹងយើងមើលថារូបមន្តតាមរូបមន្តបាទអុយអានស្មានមួយមួយអានដល់1គុណមន្តេអញ្ចឹងយើងមើលណាដោយបាទអុយមួយយើងស្មើ2អុយ2ស្មើ8ដេស្មើនឹងអុយ2ដល់អុយ1បាទអញ្ចឹងអុយ2យើង8ហើយ8ដល់នឹងអុយ1យើងគឺ2អញ្ចឹង8ដល់2សល់5 6តោះឥឡូវមើលទៀតណាអញ្ចឹងនិយាយបានបាទអុយអានស្មើនឹងអុយ1អុយ1យើងគឺ2បូកនឹងអានដល់1គុណនឹង D យើងគឺ6អញ្ចឹងអុយអានបាទយើងគុណនេះចូលមកយើងបាន6អានដល់6អុយអានស្មើនឹង6អានដល់4បាទអញ្ចឹងដូចនេះក្នុងប្រព័ន្ធតូពីអានឬក៏អុយអានទៀតបាទស្មើនឹង6អានដល់4គ្រប់អានជារបស់អាន